តោះស្វាគមន៍អ្នកនរគ្នាស្វាជាថ្មីណាស្វាគមន៍មកកាន់ព្រឹកដ៏ស្រស់ស្រាយហើយយើងនឹងចូលមេរៀនថ្មីទំព័រទី88ដែលនិយាយអំពី la vie quotidienne មានន័យថាជីវភាពរស់នៅប្រចាំថ្ងៃឬក៏ជីវិតប្រចាំថ្ងៃជាភាសាខ្មែរណាក្នុងប្រធានបទនេះខ្ញុំនឹងរៀនមានន័យថាគេឲ្យគោលដៅរបស់អ្នកនរគ្នានឹងត្រូវរៀនខ្លះទី1និយាយពីកាសធាតុទី2ប្រាប់ថាអ្នកធ្វើដំណើរដោយអ្វីទី3ប្រាប់ម៉ោងទី4និយាយអំពីទម្លាប់របស់ខ្ញុំទី5កំណត់ពេលវេលាជួបទី6ប្រៀបធៀបនិងទី7ប្រសិទ្ធភាពជូននរណាម្នាក់ណាប្រសិទ្ធភាពជូនប្រសិទ្ធពរជូននរណាម្នាក់មកអធិស្ឋានណាអានខ្មែរខុសអញ្ចឹងយើងក៏លេខទៅមើលរូបទី1ខាងលើគេគេដាក់ថា le soir យប់នេះ je dîne et je regarde la télévision ហើយខ្ញុំញ៉ាំអាហារពេលល្ងាចហើយខ្ញុំមើលទូរទស្សន៍ je me couche à 9h ហើយខ្ញុំចូលគេងនៅម៉ោង9 voilà la lettre est finie អូខេអញ្ចឹងសបុតខ្ញុំបានសរសេរសបុតចប់ហើយអូខេប្រហែលនេះគឺជាសរសេរសបុតផ្ញើទៅនរណាម្នាក់ណាយើងមិនដឹងជាមួយយើងតួអង្គហ្នឹងនរណាគេអូខេរូបទី2គេថា on se retrouve devant le CCF មានន័យពួកយើងនឹងជួបគ្នាម្ដងទៀតនៅពីមុខមជ្ឈមណ្ឌលវប្បធម៌ភាសាបារាំងណា CCF ហ្នឹង à quelle heure មកប្រហែលដែរà 2h moins le quart ណា c'est d'accord ប្រហែលម៉ោង1ខ្វះម៉ោង2ខ្វះ15នាទីណាម៉ោង2ខ្វះ15នាទីមានន័យថាម៉ោង1:45នាទី c'est d'accord យល់ព្រមអត់អូខេរូបទី3គេនិយាយអំពី et toi ចុះឯងវិញ quand vient tu à កំពង់ធំតើពេលណាអូនត្រឡប់មកកំពង់ធំវិញយ៉ានេះតម្រងស្នេហាណាអញ្ចឹងយើងមើលទៅរូបទៅដឹងហើយធំណារូបធំមានរូបនៅពេញវ័យមានរូបធំឯងចឹងគេថា j'y viens toujours en avril pour la fête de nouvel an ចឹងមានន័យថាអូននឹងត្រឡប់មកវិញជារៀងរាល់ខែមេសាណាដើម្បីប្រារព្ធពិធីបុណ្យចូលឆ្នាំជាមួយនឹងបងយ៉ាអូខេអញ្ចឹង fête de nouvel an ហ្នឹងមានន័យថាបុណ្យចូលឆ្នាំណាavril ខែ4គឺចូលឆ្នាំឯខ្មែរយើងអូខេឥឡូវយើងក៏លេខទៅមើលទំព័រទី89មានចំណងជើងធំថា au téléphone មានន័យថានិយាយទូរស័ព្ទអូខេចឹងមេរៀនទី13ហើយគ្នាយើងចិត្តចប់ហើយសង្ឃឹមថាការសិក្សាជាមួយខ្ញុំមិនធ្វើឲ្យអ្នកទាំងគ្នាធុញណាអូខេអញ្ចឹងយើងក៏លេខទៅមើលការសន្ទនានៅលើទូរស័ព្ទវិញណាអញ្ចឹងអ្នកគ្នារៀនពីមុនមកសន្ទនាសន្ទនាប៉ុន្តែការសន្ទនានេះខុសប្លែកគ្នាណាឥឡូវយើងឈានមកដល់ការសន្ទនាដែរតែលក្ខណៈតាមទូរស័ព្ទគេដាក់ថ្មីណាអាឡូណាអាឡូយើងខ្មែរយើងក៏ថាអាឡូដែរណាអាឡូហ្នឹងមិនមែនភាសាខ្មែរទេភាសាទូទៅពិភពលោកហ្នឹងគឺកាន់ទូរស័ព្ទហ្នឹងគឺអាឡូហើយអាឡូ TV bonjour c'est Chers សួស្ដី TV គឺខ្ញុំណា Chers TV គឺឆ្លើយមែនbonjour Chers où es-tu សួស្ដី Chers ឯនៅណា je suis chez moi en France អូខ្ញុំនៅផ្ទះនៅប្រទេសបារាំងនេះខ្ញុំនៅផ្ទះខ្ញុំនៅប្រទេសបារាំងនេះ qu'est-ce que tu fais ហើយពងធ្វើអីJe prends mon petit déjeuner ខ្ញុំកំពុងញ៉ាំបាយពេលព្រឹកអាហារពេលព្រឹក Ah bon OK ល្អតាEt il est midi ici ប៉ុន្តែនៅនេះល្ងាចហើយmidi ល្ងាចហើយថ្ងៃត្រង់ហើយ Quelle heure est-il en France ហើយចុះនៅបារាំងម៉ោងប៉ុន្មានហើយ Il est 7h du matin អូទៅម៉ោង7ព្រឹកហ្នឹងអញ្ចឹងបញ្ជាក់ទីទាំងអស់គ្នាណានេះគេទេទូរស័ព្ទពីបារាំងមកខ្មែរអញ្ចឹងនៅកម្ពុជាយើង midi នេះមានថាម៉ោង12ណា midi នេះ il est midi ici មានថានៅទីនេះម៉ោង12ហើយប៉ុន្តែនៅបារាំងទៅម៉ោង7អញ្ចឹងបារាំងដើរយឺតជាងយើង3ម៉ោងណាគេទៅម៉ោង7យើងម៉ោង10ហើយអូខេអញ្ចឹងក៏លេខទៅមើលបន្តទៀតគេដាក់ថា cette et tu n'es pas à l'école ហើយចុះម៉ោង7ហើយចុះព្យាអញអត់ទៅសាលាទេ Tu sais ici ណែឯងដឹងឯនៅទីនេះ On se lève à 6h30 ពួកយើងក្រោកពីគេនៅម៉ោង7កន្លះ Et à l'école commence à 8h ហើយសាលារៀនចូលរៀននៅម៉ោង8ម៉ោង8បានគេចូលរៀនណាជាភាសាខ្មែរណាអូខេ Et chez vous ហើយចុះនៅផ្ទះឯងវិញនៅខាងស្រុកឯងវិញយ៉ាងម៉េចដែរ C'est nous Cambodge អូនៅប្រទេសខ្មែរយើង On se lève à 5h ហើយពួកយើងងើបតាំងម៉ោង5ព្រឹកEt on va à l'école à 7h ហើយពួកយើងចូលរៀននៅម៉ោង7ព្រឹកយើងចាប់ផ្ដើមទៅសាលានៅម៉ោង7ព្រឹក À quelle heure finis-tu à l'école ហើយម៉ោងប៉ុន្មានឯងចេញពីរៀន À 11h អូម៉ោង11
oh tu as de la chance oh anh mi sầm nắng bên đây en France on finit à l'école à 5 giờ để tìm ráng tò mò phèm được nghe bạn dân bàn chênh thế vì je dois partir à l'école oh voilà ơi thế vì nhom đòn màu từ điển này nhom thử từ điển này nè chụp điệp lia oh what Chers à bientôt ok điệp lia sẽ là Chers nè xong rồi chúng ta chập chập ok chẳng mê riêng thầm mây này nè từ điển cứ mê riêng thì đọc bấy hay miền là cô bùm nón từng ốc bùm bớt đại kia ở nhà từng ốc nia riết này sự không ta này ốc nia mưa cô bùm nón này vô thấy dương chập to mê riêng tiền nè ok nhưng ngày nay dương bật chọc từ này sẵn cả son từ nia là viên Chers hay nàng TV nè merci hay đêm mà